បាទបងប្អូនសម្រាប់មួយគ្រឿងនេះគឺជាប្រភេទ pick up brand ជប៉ុនប្រើធនសន្សំសំចៃតកូនតចៅប្រភេទប្រើម៉ាស៊ុតបងប្អូនណាបាទហើយក៏ជា model ដែលលក់ដាច់ខ្លាំងជាងគេក្នុងតកូ Deluxe គឺជាប្រភេទ Isuzu D-Max Deluxe 1.9 បាទលេខអូតូប៉ុង2កាពីតា2បាំងបាទហើយតម្លៃក៏ពិសេសដែរបងប្អូនត្រឹមតែ 37,000 ដុល្លារជាងតែប៉ុណ្ណោះតម្លៃប៉ុណ្នេះបងប្អូនបានឡានថ្មីខ្លាញ់គោ brand ជប៉ុនសុទ្ធ2បាំងលេខអូតូប៉ុង2កាពីតាធំទូលាយធន់ប្រើក៏តកូនតចៅបងប្អូនណាបាទម៉ាស៊ីនត្រជាក់ក្រោយក៏មានដែរហើយប្រភេទជាគៀង LED stop ក្រោយក៏ stop LED ដែរហើយចំពោះយ៉ាន18អ៊ីញអាឡយបាទហើយចំពោះ model នេះមានការធានាផ្ទាល់ពីក្រុមហ៊ុនរយៈពេល3ឆ្នាំឬ 100,000 គីឡូហើយ free ដូរប្រេងម៉ាស៊ីនចំនួន3ដងផងដែរភ្ជាប់មកជាមួយនឹង sensor ក្រោយហើយនិងកាមេរ៉ាក្រោយបាទ 37,000 ដុល្លារជាង option ប៉ុណ្នេះគឺថាពិបាករកបងប្អូនជាពិសេស brand ជប៉ុនទៀតបាទចឹងបងប្អូនទិញភ្លាមបានភ្លាមនៅសុខាអូតូខេត្តសៀមរាបបាទបងប្អូនអាចយកឡានចាស់ពុកម៉ែបងប្អូនមកផ្លាស់ប្ដូរយកឡានថ្មីក៏បានទិញដាច់ក៏បានទិញបង់រំលោះក៏បានបាទអេមណាស់បងប្អូនហើយពន្ធផ្លូវវាតែ 20,000 រៀលទេក្នុងមួយឆ្នាំបាទចឹងការរចនាមកគឺស្រស់ស្អាតមែនទែន unique ខ្លាំងតែម្ដងបាទរបស់ជប៉ុនបងប្អូនដឹងស្រាប់ហើយណាបាទស្អាតណាស់បងប្អូនបាទទៅតែមានស្តុកមកវិញទេបងប្អូនណាបាទលក់ដាច់ពេកដាច់ស្តុកអស់មួយរយៈធំហើយបាទម៉ាស៊ីនម៉ាស៊ុតបងប្អូន 1.9 100 គីឡូចាយខ្ទង់ប្រហែលជា5ទៅ6លីត្រទេបាទសន្ទុះស្ទុះល្អបាទហើយធន់បងប្អូនណាបាទធន់ក្នុងការប្រើប្រាស់មែនទែនបាទបងប្អូនអ្នកដែលធ្លាប់ប្រើ Isuzu brand ជប៉ុនបងប្អូនដឹងស្រាប់ហើយណាបាទអញ្ចឹងអញ្ជើញបានភ្លាមៗនៅសុខាអូតូខេត្តសៀមរាបព័ត៌មានបន្ថែមអាចតាក់ទងមកយើងខ្ញុំបានគ្រប់ពេលតាមលេខទូរស័ព្ទអរគុណ។